បាទខ្ញុំបាទសូមលំអរកាយគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមចូលចិត្តតាមដានទស្សនាព័ត៌មាននៅតាមបណ្ដាញ YouTube ទាំងអស់គ្នាបាទកុំអោយខាតទៅយូរសូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់មកតាមដានទស្សនានៅព័ត៌មានមួយជាមួយនឹងខ្ញុំបាទបាទចូលរួមអបអរអាញាថោថៃសម្រាប់ចិត្តយកមេញៗចេញពីរូងភ្នំថ្ងៃនេះហើយមនុស្សទី1ដែលគេសង្គ្រោះបាននិងមកដល់នៅម៉ោងចចុចបាទ ចង់ដឹងព័ត៌មានពុស្ដាយ៉ាងណាសូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់មកតាមដានទស្សនាបន្តជាមួយនឹងខ្ញុំបាទបាទនៅព្រឹកថ្ងៃទី8ខែកក្កដាឆ្នាំ2018នេះប្រធានប្រតិបត្តិការជួយសង្គ្រោះប្រចាំនៅរូងភ្នំថាមលួងលោក Narongsak Osottanakorn បានចេញសេចក្តីប្រកាសជាផ្លូវការថា ក្រុមអ្នក ជ្រមុជទឹកបរទេសចំនួន13នាក់និងក្រុមទាហានជើងទឹកថៃចំនួន5នាក់បានចេញប្រតិបត្តិការចូលរំដោះមនុស្សក្នុងរូងភ្នំកឹកចាប់ពីម៉ោង10ព្រឹកនេះហើយក្មេងម្នាក់ម្នាក់នឹងនាំចេញមកដោយមានអ្នកសង្គ្រោះចំនួន2នាក់អមជាមួយហើយបើតាមការរំពឹងទុកក្មេងដែលមកដល់ក្រៅបានមុនគេគឺនៅត្រឹមម៉ោង9យប់នេះ ហើយវានឹងអាចអូសបន្លាយដល់ថ្ងៃស្អែកទៀតក្នុងការរំដោះមនុស្សទាំង13នាក់ចេញពីរូងភ្នំគូបញ្ជាក់ថាការព្រួយបារម្ភមានការកើនឡើងខ្លាំងនេះបើយោងតាមការបញ្ជាក់ពីអភិបាលខេត្តឆៀងរៃលោកណារងសាក់អសតនខនដែលជាអ្នកទទួលខុសត្រូវទូទៅនៃការជួយសង្គ្រោះនេះបាននិយាយថា ពី3ថ្ងៃកន្លងមកអាកាសធាតុពិតជាអំណោយផលបាទអធិស្ឋានពី3ថ្ងៃកន្លងមកអាកាសធាតុពិតជាអំណោយផងល្អព្រោះមិនមានភ្លៀងធ្លាក់ឡើយប៉ុន្តែតាមការព្យាករណ៍នៅថ្ងៃនេះថានឹងមានភ្លៀងមូសុងនាំឲ្យមានទឹកហូរចូលពីខាងលើនិងខាងក្រោមក្នុងរូងភ្នំថាមលួង យ៉ាងខ្លាំងប្រៀបដូចជារលកយក្សសូណាលោកណារងសាក់អសតនខនបានបន្តទៀតថាយើងជាយាមបូមទឹកចេញពីរូងភ្នំប៉ុន្តែទឹកកាន់តែកើនឡើងមិនឈប់ឈរហើយអ្វីដែលយើងបានបារម្ភខ្លាំងពេលនេះគឺអាកាសធាតុរីឯក្មេងៗកំពុងតែត្រូវបានបង្រៀនឲ្យចេះហែលទឹកនិងជ្រមុជទឹកប៉ុន្តែយើងមិនអាចរងចាំបានទេ ក្នុងរយៈពេលបួនថ្ងៃនេះយើងត្រូវតែនាំក្មេងៗចេញនាំទាំងប្រថុយមកកាន់ទីសុវត្ថិភាពព្រោះมันអាចរងចាំឲ្យស្ថានភាពកាន់តែអាក្រក់នៅពេលដែលមានភ្លៀងធ្លាក់យ៉ាងខ្លាំងនាពេលខាងមុខនេះបានឡើយថាពេលនេះគឺអាជ្ញាធរថៃបានសម្រេចចិត្តនាំក្មេងៗចេញពីក្នុងរូងភ្នំហើយបាទ ដោយសារតែការព្យាករណ៍នៅឯប្រទេសថៃថានឹងមានភ្លៀងធ្លាក់ខ្លាំងបាទហើយជាហេតុដែលធ្វើឲ្យទឹកកើនឡើងនៅក្នុងរូងភ្នំនឹងបាទពិបាកក្នុងការបូមចេះតែទឹកចេះទៅឡើងរហូតបាទនេះបាទសកម្មភាពដែលបានជួយរំដោះក្មេងៗទាំង13នាក់នៅក្នុងរូងភ្នំបាទ ចាំមើលតើក្មេងៗបានចេញមកក្រៅដោយសុវត្ថិភាពឬយ៉ាងណាបាទចាំមើលនៅម៉ោង9យប់នេះទៀតបាទហើយនៅខាងថៃហ្នឹងបានព្យាករថាក្មេងនឹងយកចេញមកត្រឹមម៉ោង9យប់គឺយកម្ដងមួយបាទហើយក៏អាចអូសបន្លាយពេលរហូតដល់ថ្ងៃស្អែកបាទនេះ បាទនេះចេញតាមទយោធំបងហោមនឹងបាទយកចេញតាមនឹងបាទ
miền oxygen miền ai vẽ cho mùi hay mày mình nè nắng tập ban nè chui sang kro pi nè om mọc cho mùi ba nhưng bay chui và ở trên mọc hàng trạc ban mà hai cái chun po ở ca chui sang kro nom mình trên bậc nông luôn nom nít và cọp đòi sự hoàn tập hiệp đây ba nâng ban trên mọc hàng trạc từ ngọc nia ba đòi sự hoàn tập hiệp ba bạn hãy phần mềm này tại khi bạn xong mình chọc để trơn phần này bạn bạn chỉ chọn khả năng khi bạn xong khăn tay ở phải tốt rồi là không học hồi chung rồi bọc nhóm đã chế tên nạp vì xâm nạp phục mai bóng phụ tình ốc để bạn chôn một tờ xa nào nơi video khi bạn bạn hãy chỉ chọn khỏi Komplech chú cho subscribe cho này khi bạn mình đã mùi phong bạn đồng bày tự tụt bạn phần mềm thamay phần trăm thang ngay bạn xong mà cũng xong chung rịp lý chúc khi nơi video khỏi cho bạn.